tool five premax up, Nung Pado Rupia Pimha Patacam, the Gia Pitty Smunk Smart Bung Sung Nung Samati. Takat firm Ha Patacam no, but Gia Pitty Smunk Smart Bung Sung meant Darate, Kanyajong Camrat first day Erika. Moha Patacam at Hansa. Band the two plums and yard, your prom out fur, nay tangy prampy, kank and yah high. One tie, crumb near your jump, nights under sock, nuns and up top. No tie barum on peep, when I group grown net your room band. Darling to a coats and up top capy. Baraway, nay tail in brachita patai, goodbye, what plum. Dark and at pats and grow cheat, grown and rip jump, twerk and line, chup chum, nay moha patacam at hunsa. Trigger a cat ham in to home from by pond, my grilla. ដែលអាចផ្ទុកមនុស្សយ៉ាងច្រើនបានមួយម៉ឺននាក់ប៉ុន្តែយោងតាមការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិនៅចំនួនមនុស្សចូលរួមដល់ទៅប្រមាណ 20,000 ដុល្លារបានថ្លែងថាបើសិនជាអ្នករៀបចំបាតកម្មមិនអាចគ្រប់គ្រងចំនួនមនុស្សបានការរៀបចំសន្តិសុខរក្សាសណ្ដាប់ធ្នាប់ក៏នឹងមានការពិបាកផងដែរអានេះគឺជាចំណុចបញ្ហាដែលយើងត្រូវជជែកល្អិតគ្នាងាយៗហើយព្រោះវាពាក់ព័ន្ធធ្ងន់ធ្ងរណាស់លើបញ្ហាសន្តិសុខបើសិនជាយើងគ្រប់គ្រងបរិមាណអ្នកចូលរួមអត់បានសន្តិសុខក៏យើងធ្វើអត់បានដែរអានេះគឺខ្ញុំសូមជម្រាប ជូនអង្គប្រជុំអញ្ចឹងពូកតាសំខាន់បំផុតនៃការមធុការងាររបស់យើងគឺចំនួនមនុស្សមនុស្សនឹងសន្តិសុខវានៅជាប់ជាមួយគ្នាពូវាមិនមែនតែរឿងអីមួយទេខ្ញុំឧទាហរណ៍តែកើតរឿងអីមួយនឹងកណ្ដាលនោះតិចអ្នកខ្លះចោលកោឬអ្នកខ្លះមានបញ្ហាអីស្រែកយើងអីមួយមាននឹងផ្អើលរត់ជាន់គ្នាបញ្ហាក៏ពេកកើតមានឡើងទៀតអ្នកណាទទួលខុសត្រូវខ្ញុំមិនគិតនិយាយអំពីភេរកម្មទេ យើងចង់និយាយថាយើងការពារបានល្អណាស់សន្តិសុខយើងធានាទាំងផ្ទៃក្នុងនិងធានាខាងក្រៅដូចខ្ញុំបានបញ្ជាក់មិញអញ្ចឹងគឺគណៈបកឯកឧត្តមបានរៀបចំល្អណាស់មានអនុក្រឹត្យកម្មប្រមាណអញ្ចឹងហើយមានអ្នកណាទទួលសន្តិសុខអ្នកណាទទួលសុខាភិបាលអ្នកណាទទួលដូចអាការរៀបចំខ្លឹមសារអ្នកណាទទួលកន្លែងរៀបចំទីកន្លែងនិងការប្រមូលផ្ដុំមនុស្សអីអញ្ចឹងគឺរៀបចំបានល្អណាស់ប៉ុន្តែកិច្ចការងារនេះខ្ញុំក៏មានវិសោធន៍នៅក្នុងកិច្ច
tất cả hỏi buộc nhóm ắt kết như vậy hướng chấp áp đến như tha à nhà thô ôi mà ôi rứa co xuống ôi mà ôi đi cứ nhóm chặt tóc tha co xuống ôi mà ôi cứ hướng co xuống à nhà thô ôi mà ôi cứ hướng à nhà thô còn đấy muốn nâng chiên từ đo cả à nhà chấp áp cứ dương từ chỉ chơi cái gì muốn nâng không cá thì nia son là sốc nâng sự vật biết chu bị chìm vào đó nếu cứ như cái ca sùng khăn mình thoát đại dương tới giờ chết tụt đạn thuộc không cái ca nghe đi bờ sân chưa chụp luôn mà núi dương cục cro mình màn hơi សមាជិកភាពរបស់ក្រុមក្រុមអត់បានទេបាទសមាជិកភាពរបស់ក្រុមក្រុមអត់បានទេការរៀបចំធ្វើមហាបាតកម្មអហិង្សាដោយគណៈបក្សសង្គ្រោះជាតិថ្ងៃទី7ខែកញ្ញានេះត្រូវគេឃើញថាជាការរៀបចំមួយដោយមានការបង្វឹកអ្នកចូលរួមឲ្យចេះពីរបៀបបុករលតទល់នឹងសមត្ថកិច្ចការពីសន្តិភាពធ្នាប់ការបង្វឹកនៅរបៀបចោទវត្ថុរឿងដាក់គ្នាទៅវិញទៅមករបៀបប្រើល្បិចនយោបាយបន្ទន់ចិត្តទៅកាន់សមត្ថកិច្ចការពីសន្តិសុខឡាក់ ដែលការបង្វឹកបាតកោដោយសាលាគណៈបក្សសង្គ្រោះជាតិនេះទើបត្រូវគេឃើញជាលើកដំបូងដែលហាក់ដូចជាបានត្រៀមទុកជាមុនក្នុងហេតុការណ៍កើតឡើងណាមួយដែលគេបានរំពឹងទុករួចទៅហើយនោះទោះជាយ៉ាងណាក៏ដោយដើម្បីបញ្ជាមិនឲ្យអ្នកទទួលខុសត្រូវរៀបចំបាតកម្មទទួលកំហុសទៅតាមច្បាប់គណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ក្រុមសិលធម៌17ចំណុចដោយបញ្ជាក់នៅអ្វីដែលបាតកោមិនត្រូវធ្វើនៅក្នុងពេលធ្វើបាតកម្ម ចំណុចចុងក្រោយទី17នៃក្រមសិលធម៌របស់គណៈបក្សសង្គ្រោះជាតិបានសរសេរថាគេមិនទទួលខុសត្រូវជាដាច់ខាតចំពោះជនណាដែលប្រព្រឹត្តនៅអ្វីដែលខុសពីការបញ្ជាក់ក្នុងក្រមសិលធម៌ទាំង17ចំណុចនោះទេក្នុងចំណុចទី17នៃក្រមសិលធម៌ដដែលគណៈបក្សសង្គ្រោះជាតិបានសរសេរថាជនណាដែលប្រព្រឹត្តបទល្មើសណាមួយផ្ទុយនឹងច្បាប់ជននោះត្រូវទទួលខុសត្រូវដោយខ្លួនឯង ក្រីដល់អ្នករៀបចំមហាបាតកម្មត្រូវគេឃើញថាបែរជាយករួចខ្លួននិងមិនទទួលខុសត្រូវនោះទៅវិញសមត្ថកិច្ចអ្នករៀបចំសម្ដាប់ធ្នាប់បានប្រាប់តំណាងគណៈបក្សសង្គ្រោះជាតិក្នុងការជួបគ្នា
ដើម្បីរៀបចំថែរក្សាសន្តិសុខរបស់បាតកម្មថាគណៈបកសង្គ្រោះជាតិហាក់ដូចជាទម្លាក់អំរែករបស់ខ្លួនឲ្យបាតកោចូលរួមទទួលខុសត្រូវទៅវិញយោងតាមច្បាប់ស្តីពីការធ្វើបាតកម្មមេត្រាទី 6ប៉ុន្តែការបញ្ចេញក្រុមសិលធម៌15ចំណុចរបស់គណៈបកសង្គ្រោះជាតិត្រូវគេដាក់សំណួរថាហេតុអ្វីបានជាអ្នកដឹកនាំធ្វើបាតកម្មបែរជារួចខ្លួនហើយអ្នកដែលចូលរួមបែរជាត្រូវទទួលទោសនោះទៅវិញបើសិនជាមានហេតុការណ៍អាក្រក់អ្វីកើតឡើងនោះតំណាងគណៈបកសង្គ្រោះជាតិលោកហូវ៉ាន់ដែលរៀបចំមហាបាតកម្មបានបញ្ជាក់ហោហែមកវិញយ៉ាងនេះ ខ្ញុំអត់ចង់ដាក់ចំនួនណាដែលយើងមិនដែលគ្រប់គ្រងតែម្ដងខ្ញុំអត់ដាក់ទេប៉ុន្តែដាក់ចំនួននេះគឺចំនួនដែលធ្លាប់គ្រប់គ្រងមកហើយអញ្ចឹងបញ្ហាផែនទីយើងគិតតាមនេះហ្នឹងវាគិតតាមទំហំនេះហ្នឹងយើងឃើញថាវាការ៉េហ្នឹងវាថា 10,000 ដែលយើងនិយាយនេះគឺចំនួនដែលយើងធ្លាប់ធ្វើបានហើយវាអត់អីទេអាហ្នឹងគឺចំនួនហ្នឹងហើយមនុស្សចូលរួមហ្នឹងក៏យើងមិនប្រកាសថាវាបានដល់ 20,000 ដែរហ្នឹងមិនយើងដាក់ទៅតាមអ្វីដែលយើងធ្លាប់ធ្វើបានធ្លាប់ចូលរួមហើយអញ្ចឹងខ្ញុំថាមិនមានអ្វីដែលថាឧបសគ្គក្នុងការដាក់ចំនួននេះទេព្រោះចំនួននេះវាធ្លាប់មានហើយចំនួននេះយើងធ្លាប់ធ្វើអាហ្នឹងខ្ញុំចង់ជំរាបចឹង ហើយបញ្ហាមួយទៀតចំពោះថាចំពោះក្រមសីលធម៌មេត្រា 17 ដែលថាហាក់ដូចជាទម្លាក់ការនេះមិនមែនទេប៉ុន្តែក៏ជាការបញ្ញាក់ស្មារតីដល់បាតកតដែរបាតកតត្រូវយល់យើងមានសិទ្ធិនឹងចូលរួមធ្វើបាតកម្មមែនហើយប៉ុន្តែយើងក៏អនុវត្តខុសច្បាប់អានេះជាការអប់រំមួយដែរមិនថាជាដាក់វិន័យមិនជាការអប់រំគាត់ផង ถ้าត្រូវដឹងខ្លួនឯងកុំធ្វើអ្វីខុសច្បាប់បើធ្វើខុសច្បាប់ធម្មតានេះយើងជាធម្មបន្ទទួលខុសត្រូវប៉ុនមកគ្រោះថ្នាក់យើងដែលជួយមើលរដាលហ្នឹងប៉ុន្តែអានឹងជាការមួយដែលយើងត្រូវតែដាក់ដើម្បីអីដើម្បីឲ្យមនុស្សហ្នឹងកុំប្រព្រឹត្តវាអស់តែមកឲ្យកុំឲ្យប្រព្រឹត្តអញ្ចឹងហើយបានខ្ញុំនិយាយថាមិនមែនជាការទម្លាក់ទទួលខុសត្រូវទេប៉ុន្តែជាការមួយធ្វើឲ្យបាតកោហ្នឹងខំ ខិតខំគ្រប់នៅក្រមសិលធម៌នឹងក្នុងការជជែកគ្នាដើម្បីរៀបចំការពារសន្តិសុខនិងសណ្ដាប់ធ្នាប់បាតកម្មកាលពីរសៀលថ្ងៃទី 3 ខែកញ្ញានៅសាលារាជធានីភ្នំពេញនោះដែរមានការលើកនៅចំណងជាច្រើនដែលតាក់ទងទៅនឹងអត្តន័យនៃការធ្វើបាតកម្មគណៈបកសង្គ្រោះជាតិបាននិយាយថាបំណងនៃការធ្វើបាតកម្មទី 7កញ្ញាគឺដើម្បីទាមទារការបង្កើតគណៈកម្មការឯករាជ្យ 1 ដើម្បីកាត់សេចក្តីនៃលទ្ធផលបោះឆ្នោតដែលការទៀមទានេះមានមតិខ្លះចោទមកវិញថាសំណើរបស់គណៈបកសង្គ្រោះជាតិគឺជាការធ្វើរដ្ឋប្រហារធម្មនុញ្ញដោយសារតែបង្កើតក្រុមពិសេសមួយដែលមានអំណាចសម្រេចពីលើស្ថាប័នច្បាប់កំពូលរបស់ប្រជាជាតិកម្ពុជានោះទៅទៀតសូមជម្រាបថាស្ថាប័នក្រុមប្រឹក្សាធម្មនុញ្ញគឺជាស្ថាប័នច្បាប់ខ្ពស់បំផុតដែលគ្មានស្ថាប័នច្បាប់ណាដែលខ្ពស់ជាងនេះទៀតទេនៅក្នុងប្រទេសកម្ពុជា ព្រះករណាព្រះមហាក្សត្រខ្មែរបានមានបន្ទូលក្នុងព្រះរាជសារថ្ងៃទី30សីហាកន្លងមកនេះដោយព្រះអង្គបានអំពាវនាវសូមឲ្យភាគីនយោបាយគោរពច្បាប់រដ្ឋធម្មនុញ្ញជាកំពូលនិងព្រះរាជសារបានអំពាវនាវសូមឲ្យប្រជាពលរដ្ឋរក្សាភាពស្ងៀមស្ងាត់នោះថែមទៀតព្រះរាជសាររបស់ព្រះមហាក្សត្រដែលសង្កត់ធ្ងន់នៅចំណុចទាំងពីរដោយសូមឲ្យគោរពច្បាប់រដ្ឋធម្មនុញ្ញនិងរក្សាភាពស្ងៀមស្ងាត់នោះហើយ ត្រូវគេឃើញថាបានធ្វើឲ្យគណៈបកសង្គ្រោះជាតិធ្វើជានយោបាយផ្លាស់ប្តូររូបភាពពីទម្រង់មហាបតកម្មទៅជាពិធីបួងសួងស្មឹងស្មាតនិងសមាធិដើម្បីស្វែងរកសន្តិភាពប៉ុន្តែគោលបំណងពិតត្រូវគេនិយាយថាគឺដើម្បីការទៀមទាបង្កើតគណៈកម្មការពិសេសដែលខុសនឹងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាតែប៉ុណ្ណោះក្នុងលិខិតមួយរបស់លោកសំរងស៊ីថ្ងៃទី 2 កញ្ញាតបនឹងប្រតិបន្ទូលព្រះមហាក្សត្រលោកសំរងស៊ីសរសេរបញ្ជាក់ថា ក្នុងគោលបំណងរក្សាភាពស្ងៀមស្ងាត់និងភាពថ្លៃថ្នូរតាមប្រតិបត្តិដំរេះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអង្គម្ចាស់ទូលបង្គំ
nâng riêp cho mô hạ bà tạc cầm ạ hẳn xa ní chìa rụp hiệp buông xuống smăng smát xông sạc đầy sọc xanh tập hiệp nâng dựa tạch thua chun đo bà chìa bà rốt nâng bà tạc Cambodia nụ vinh Bọn tay nửa khăn ông ca cho chơi khăn nha ra viên ả nhà thô nâng đâm nàng kênh ạ bạ sân cừu chiết ông bí ạ tờ này nè ca thua bị thị buông xuống smăng smát nâng sma thị nơi thằng ngày tì bàm bí khai cả nhà khám mục nụ Miền ca xa xua thật ta ở hai đồ bầy ban chìa bị thị buông xuống smăng smát nâng sma thị nụ nơi ta trời ca chạm mê cro bóng bóng xâm lệnh thaym tiết hai đồ bầy ban chìa bị thị buông xuống ní trời ca bàn to ca hát xóm Phương bà tạc cầm nơi rồi biếp to tốt chứa môi nâng cầm lăng xa mặt tạc cách nụ phong đáy. Chùm lại bì đâm nàng cân áp bạ sân cửu chiết bàn bình chạy tha, cả phương bà tạc cầm nụ, cô bầm nòng miên tại mùi cốt, cứ tìm tìa bằng cạt cân áp cầm ca ai kỳ rịch. Bà sân chứa rụp phía bật bạc cọt nâng cô bầm nòng nơi tại đợt đá. Ta xa lịch khách ở bà lục xăm ràng si tù thuai bà kà rô ná, tha nâng cổ rụp tam bà rịch đâm rè bà ong nụ. Ai nè dây tha chia xa phút của họ bà mạc sách đài rì dàng nè. Dùng camera, ApsaraNet. Tôi đã test được chân. Cụm bác sĩ thông minh ban chun đâm nâng tháng. Cắt phơi sạm vân ca đo sải bẩn đằng tàu và ở đó bóc nắp bát sang cùi chiết. Chấm pu ca bơ chang là tập hợp bơ chén áo nơi khăn ông khai con đá. Nâng trời phơi nơi thằng ngày sốc tì bầm mùi cả nhà khăm mộc nỉ. Khai con đá đam miên ca ở nhà lại bơ chén áo chấm nuôn mùi pon buôn ở rồi sam sập bầm buôn ca ở nhà lại núp. Miền xâm lên xa rộp tự bó chân áo, chùm nuôn bàm mùi xanh, bàm bây mơn buôn bòn bàm bí rối bàm bí xâm lên. Dông tam là tập hợp bản đồ á xôn, cả nạp bạp rơ chia chân Campuchia, bàn tổ tùl bí xanh, bàm mùi mơn mùi bòn, bàm mùi rối mập hay buôn xâm lên. Chùm này, cả nạp bạp xăng cổ chết, tổ tù bàn bây xanh, bàm mùi mơn bàm bòn buôn ở rối mùi xâm lên. Dông tam dịch đầy bà ca bà đàm miên xạ vân ca đo xa rai bẩn đẳng tò và ở đồ bò kà nạp bà sông cổ chết chấm bố ca bà chàng lất tập hòa bà chân nào nơi khăn nông khát con đàl nâng thơ nơi khăn nông á kia xó nây vì miên ở rọt chấm ca mòn Từ lúc chân sử dụng chân mà nụ bà xa rai chấm nuôn bà mùi nẹ khăn nông nụ miên xa rai mùi nẹ miên bà tay bố phóng nụ bàn ở rộng cổ thân nạ đời xa cho bà chú nơi khăn nông không chấm nuôn Chúc liêng nè rửa thằng ngày tị bây cả nhà, khăn ông không đón túng, nâng không chi kháng trường. Bạn thử ai bà tè bà chìa bà rốt bà màn chật sập khăn ông. Bạn ở rộng ca khối khát nâng miền ở rộng tè bánh cổ mùi cơ bà ngọp thẳng tiệt. Chân bà sợi đà rộng cổ cư đòi xa tài bà tè ở rộng lông bà trời chậm ở rộng bù. Sở trời mình nè đà miền bà tay bố bàm khái trời bàn kê bên chùn dục tư dân cổ phim phim nâng mần tì bệt. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Chào mừng các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Xin lỗi các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn và hãy subscribe cho kênh lalaschool Nơi bên này cầm vị thí ApsaraNet bàn mộc đo tì bên chóp Số mô con trong bộ lộn nâng đã bàn trong này bè vỉa tam đàn cầm vị thí ApsaraNet Xâm rạp bên này những khả nhóm một mình nâng cổng ca nghĩa Số mô con xôm trong điệp lìa